ដំបូលខ្មែរផ្ដល់ជូនលោកអ្នកទាំងគុណភាពនិងសុភ័ណភាពក្រាបនៅក្រមជួយដូននិងប្រើប្រាស់គ្រឿងញៀនដល់សកម្មនៅរាជធានីភ្នំពេញយើងឃើញថាសមាជិកខណ្ឌសែនសុខបង្ក្រាបអ្នកប្រើប្រាស់គ្រឿងញៀននៅតំបន់ត្រពាំងឈូកខាត់ខ្លួនចំនួន10មនុស្សចំនួន19នាក់គណៈបញ្ជាការឯកភាពខណ្ឌសែនសុខដឹកនាំដោយលោកសក់ច័ន្ទកញ្ញរិទ្ធសហការជាមួយនឹងកម្លាំងអធិការដ្ឋានខណ្ឌសែនសុខដឹកនាំដោយលោកម៉ាក់ហុងកាលពីម៉ោង9យប់មិញបានចុះបង្ក្រាបទីតាំងប្រើប្រាស់និងចែកចាយគ្រឿងញៀននៅចំណុចភូមិត្រពាំងឈូកសង្កាត់ទឹកថ្លាដោយឃាត់ខ្លួនមនុស្សចំនួន19នាក់គររំលឹកថានៅតំបន់ភូមិត្រពាំងឈូកនេះគឺជាកន្លែងជួញដូរនិងប្រើប្រាស់គ្រឿងញៀននិងពពពេញទៅដោយលបែងស៊ីសងខុសច្បាប់ក្រុមបងតូចបងធំធំថែមទាំងកើតមាននៅអំពើលួចឆក់ប្លន់ជាញឹកញាប់ហើយកន្លងមកគណៈបញ្ជាការខណ្ឌសែនសុខសហការនិងសមត្ថកិច្ចចុះបានបង្ក្រាបជាច្រើនលើកច្រើនសាររួចមកហើយប៉ុន្តែគេមិនដឹងថាហេតុអ្វីក៏បង្ក្រាបមិនចេះអស់ទាល់តែសោះ